ស្អីហ្នឹងស្អីគេ? ខ្យន់ណែមិត្តភក្តិអូថ្ងៃឡើងមិត្តភក្តិអញហ៎តែ ចាំងក្មេងម៉េះ? អាតថ្ងៃហងកុំគិតច្រើនពេក។ ដល់ទៅក្នុងមាត់ហ្នឹងតិចពេកក៏ថតលៀនមកស្ទល់ ជាក់ចោលសិនហ្នឹងកូន។ តាំងថតចោលមកកូនមិនស្អាតអស់ម៉ែ តគេយកតយកយកយក សា អង្គុយអង្គុយ ចា ហើយតែអង្គុយតែអង្គុយ វាឲ្យបើជំរាបសួរមីងវា អត់ តាចាលើកទៅចាចៅអឺលីណាមិនអីកូនសុខភាពអញមិនយ៉ាងហើយចាស្មៃហ៎ ម៉ៃអើយ ប៉ាអើយប៉ាយាយមកចង់ជួប ឆ្ងល់ ស្មៃម៉ែមកថ្ងៃនេះម៉ែចង់មកនិយាយរឿងទ្រព្យសម្បត្តិម៉ែចាស់ហើយចង់បែងចែកចែកឲ្យកូនកូនឲ្យហើយកុំឲ្យតែកូនកូនណាវាមានបញ្ហាឆ្លោះគ្នាថ្ងៃមក ខ្ញុំចង់បានអីទៀតទេម៉ែខ្ញុំចង់បានតែដីមួយកន្លែងដែលខ្ញុំកំពុងរស់នៅនេះហើយចង់ឮថាម៉ែមានដីមួយកន្លែងទៀតម៉ែចង់ចែកឲ្យកូនណាក៏ចែកទៅស្រេចតែម៉ែឯងទេ។ ដីមួយកន្លែងហ្នឹងគឺម៉ែតកតែដីដែលម៉ែចែកឯងនេះដីថ្មីដីហ្នឹងនៅជិតផ្ទះម៉ែក្មេងឯងម៉ែចង់ឲ្យឯងទៅនៅទីនោះទៅចិត្តនឹងសាច់ថ្លៃឯងផង ខ្ញុំក្រមែនតែខ្ញុំមិនល្ងងទេម៉ែធ្វើនេះចង់តែចាត់ខ្ញុំចេញពីភូមិនេះម៉ែតែខ្ញុំមិនដឹងម៉ែ។ ម៉ែគាត់មិនបានចង់ដេញបងឯងទេបងបងឯងមើលមិនថាម៉ែដេញម៉ែគាត់តែឲ្យបងឯងទៅនៅកន្លែងដែលផ្សេងកន្លែងផ្សេងហ្នឹងវាមានដីដែរមិនអត់ដីណាបង អើហើយចុះហើយបានឡង ឯងជាកូនពៅ ឯងជាកូនពៅគួរណាតែយកដីផ្ទះដែលម៉ែកំពុងរស់នៅនេះមិនមកចង់បានដីបងរស់នៅវិញហ៎នេះកំណត់នេះប្រហែលជាកំណត់ដល់មិនខាន មែនកំណត់ម្ដងទេបងកំណត់ខ្ញុំហ្មងខ្ញុំចង់ឲ្យបងឯងចេញពីផ្ទះហ្នឹងខ្ញុំចង់បានផ្ទះហ្នឹងហ្មង នេះពួកអ្នកទាំងអស់គ្នាដូចធ្វើបាបខ្ញុំទៀតណាប្រពន្ធខ្ញុំកំពុងតែឈឺផងនេះចង់ឲ្យខ្ញុំគ្មានដង្ហោដង្ហើមដកនេះអី ដឹកមកដើម គ្រប់គ្នាមិនមែនថាមិនបារម្ភពីឯងទេគេសិតតែបារម្ភឲ្យគិតគូរពីឯងហើយឯងទៅនៅទីនោះមិនមែនតែឯងនៅដីនៅតែទេណាគេបានថែមលុយពីលើឲ្យឯងទៀតអាចមកឯងរស់ស្រួលធ្វើផ្ទះថ្មីបានហើយស្អាតជាងនេះទៀតហ៎ កាន់តែយើងលុយព្រៀងចាស់លុយក្បាលឯងផ្លែតហើយមិនដឹងថាដល់ចាស់លុយប្រហែលទេបានមកធ្វើដាក់ខ្ញុំបែបនេះ។ បងបងឯងជួយនិយាយប្រាប់បងស្មីតិចទៅព្រោះគាត់យកច្រឡំទៀតជ្រៅទៅជ្រៅទៅមកទៅ បងស្មៃបងស្មៃខឹង ខឹង បងស្មៃកន្លែងលុយបងឯងតឡើងតង់តិចទៅតឡើងឲ្យងើបចេញហ្មងទៅត ខឹងខឹងខឹង លុយមិនលុយនិយាយលុយទៅផាត់ពីមាត់ផងចោះចេះលុយលើក្បាលខ្ញុំភ្លាម ម៉ែឲ្យឯងទៅនៅទីនោះថែមលុយពីលើទៀតឯងអាចធ្វើផ្ទះស្អាតធ្វើដល់ផ្ទះវិឡាទៀតឯងនិយាយរួមសាល់លុយរស់នៅស្រួលទៀតណាកូន ខណៈខ្ញុំនិយាយរឿងលុយព្រៀងចាស់លុយលើក្បាលខ្ញុំផ្លែតមិនដឹងថាដល់នេះវាចាស់លុយប្រហែលទេបានអ្នកទាំងអស់គ្នានេះមកធ្វើដាក់ខ្ញុំបែបនេះហ៎ ស្មៃ ស្មីស្មីបងបងឯងតនេតនេជួយនិយាយប្រាប់ស្មីផងយកច្រឡំជ្រៅទៅជ្រៅទៅនោះ មែនហើយលីណាម៉ែឲ្យឯងទៅនៅទីនោះដោយសារអីដោយសារដីថ្មីហ្នឹងវាលើចិត្តផ្ទះម៉ែក្មេកឯងចិត្តផ្ទះបងប្អូនឯងទៅនៅទីនោះទៅចិត្តសាច់ថ្លៃចិត្តបងប្អូនឯងផងហើយក៏ឲ្យគេក៏បានថែមលុយពីលើឲ្យឯងដែរណា គាត់ថាម៉ែគួរតែឈប់យកលុយមកចាក់ពីទឹកចិត្តពួកខ្ញុំទៀតហើយខ្ញុំអត់ទៅនៅឯងបើសិនជាថ្ងៃខ្ញុំបាក់គាត់ទៀតអត់ទោះបីជាស្លាប់នៅទីនេះក៏ខ្ញុំអូម៉ែខ្ញុំភ្លេចមួយថ្ងៃមុនគ្រូអង្គសុយគេមកមើលគេ តែអាហ្នឹងយើងក្រៅឆាកឯង ងើបងើប ហើបចេញមកហើបចេញឲ្យចាំនិយាយហើបដើរដើរនិយាយចាំមក អឺអញ្ចឹងម៉ែត្រឡប់ទៅវិញណា ហើយសុំឲ្យអាសាទៅនៅ អឺហ្នឹងហើយហ្នឹងហើយ សម័យទៅថាមើលឲ្យបាក់ខ្លាំងទៅអាសាទៅទៅមើល អាសាទៅអត់ ទៅ ទៅហ៎ នឹងប្រាក់អាសាចោលហើយនឹង អឺ ទៅវិញហើយហើយមើលទៅឯងពិបាកខ្លាំងណាស់ប្តីឯងក៏មិនសូវចេះគិតទៀតឲ្យអាសានេះទៅនៅជាមួយម៉ែមួយរយៈទៅណាសាតោះចៅទៅរៀបអវ៉ាន់មកទៅនៅជាមួយម៉ែជាមួយយាយ ខ្លួនឯងឆោតតែនិយាយដើរពីវិញនិយាយនិយាយតាមនិយាយហ្នឹង ទៅគេនិយាយថាគ្រូហុកស៊ុយថាដីយើងបើសិនជាមានតែគេងាប់នៅហ្នឹងយើងកាន់តែហុកស៊ុយឡើងហ្មងម៉ែអញ្ចឹងបើបងថ្លៃក៏ស្លាប់ហ្នឹងយើងមិនកាន់តែស្រួលម៉ែដីយើងក៏បានថ្លៃយើងក៏មានហុកស៊ុយដែរម៉ែ ហើយចុះឯងបានពាក្យពេចន៍អស់នេះបានមកពីណាឯងចង់ឲ្យបងថ្លៃឯងងាប់មែនហើយនិយាយស្ដីឲ្យចេះគិតតិចខុស ងាប់ស្លាប់ទៅបើមិនចេះចាយលុយផងបើមិនគេចេះចាយលុយម៉ែយើងយកលុយឲ្យប៉ុណ្្នឹងណាគេចេះចាយហីមិនមែនថាយើងមើលងាយគេទៀតទេឆ្នាំណាគ្រប់នឹងមែន សាហើយដល់ចៅ បោកពីក្បោកបាត់ អត់បាត់ព្រៀង បាត់ក្បោកឲ្យមួយចត់ក្បោកមួយបោកអាសាមួយត ភ្លើងពីក្រោមចេះ អូយខ្មោចខ្លែងខ្លាយប៉ះជាមួយខ្មោចពិតខ្ញុំជាប់អត់ ជាប់ ជាប់ទៀត ជាប់ ខ្មោចខ្លែង ព្រាយចឹង មើលភ្នែកមើលភ្នែកមកសុំ style សុំ style ក៏ព្រាយ អូនថតរឿងដែរ ងាប់អូនខ្មោចឡើងខ្ជូតអឺភ្លើងពីបុកពីក្រោយអងហើយកូនអើយអំបិលបាត់។